សួរបង ជាសួរបង បាទសូមស្វាគមន៍បងទាំងពីរមកកាន់សាមកកាន់គ្រួសារ Changan បង ចា OK បងអញ្ចឹងខ្ញុំមាន3សំណួរសម្រាប់សួរទៅកាន់បងវិញអញ្ចឹងណាបងអញ្ចឹងចំពោះសំណួរទី1តើបងស្គាល់ Changan ដោយរបៀបណាដែរបង ពួកខ្ញុំដូចជា off Facebook អុក Facebook ឃើញ off បាទ Facebook ទៅឃើញរៀងចាប់អារម្មណ៍បងឃើញចាប់អារម្មណ៍ទី1ដោយសាររៀងឃើញរៀងឡាពួកដំបូងយកអត់ដឹង function អីទេឃើញស្អាតហ្នឹងហើយបងតាម Facebook អរគុណច្រើនបងអញ្ចឹងចំពោះសំណួរទី2ដោយសារតែឡានរបស់បងដែលបងធ្វើការជ្រើសរើសគឺ Changan UNI-K តើបងមានចំណុចណាមួយដែរដែលបងស្រឡាញ់ទៅលើ Changan UNI-K នឹងខ្លាំងបំផុតមកបាទ អឺវាមានច្រើនបងប៉ុន្តែបើឲ្យខ្ញុំហើខ្ញុំស្រឡាញ់ function voice control ដែលយើងអាចនិយាយបញ្ជាបិទបើកកញ្ចក់បើកដំបូលអីដែលខ្ញុំគិតថាហ្នឹងវាជាបច្ចេកវិទ្យាមួយទំនើបមែនតើ ហើយនឹង ខ្ញុំស្រឡាញ់ ធំទលាយ ទលាយហ្នឹង ធំទលាយល្អព្រោះពួកខ្ញុំដោយសារអាសាយើងអាសាទៅក្រៅទៅខេត្តទៅអីចឹងណាយើងមានកូនចឹងអីវ៉ាន់ទៅការច្រើនកូនទៅកាត់ទលាយដែរ road trip ដុំដុំ ហ្នឹងហើយ ទៅផ្ទះចឹងបង អញ្ចឹងចូលទៅដល់សំណួរទី3តើបងមានហេតុផលគេដែរដែលបងធ្វើការជ្រើសរើសទៅលើ brand Changan មួយនេះครับបង សម្រាប់ខ្ញុំខ្ញុំគិតថា brand Changan ប្រកាសជា brand មួយដែល top ព្រោះអីនាំចូលដោយ RMA Cambodia បងហើយឃើញថា RMA Cambodia គាត់នាំ brand យ៉ា like brand ធំធំមកហ្មងអញ្ចឹងខ្ញុំទុកចិត្តព្រោះអីឃើញមាន Range Rover, Jeep អីចឹង Brand សុទ្ធតែ Ram Yeah, yeah brand ធំ Ram ធំហ្មងអញ្ចឹងធ្វើឲ្យយើងមានទំនុកចិត្តបង ហើយមួយទៀតដោយសារពួកខ្ញុំដូចនិយាយមុនហ្នឹងអញ្ចឹងថាយើងធ្វើដំណើរកម្សាន្តច្រើន road trip ច្រើនហើយខ្ញុំឃើញមានសេវាកម្ម like ជួសជុលអីនៅ25ខេត្តក្រុងបងខ្ញុំគិតថាហ្នឹងជាចំណុចមួយពិសេសមែនតើដូចយើងមានសុវត្ថិភាពទៅដល់ទៅដល់ណាក៏ដោយអញ្ចឹងណាយើងយើងអាចរកបានគ្រប់កន្លែងចា៎ អរគុណ គុណ Bye.